អខេតសៀមរាបជាស្រុកកំណើតខេតខ្ញុំល្អឆើតដោយស្នាដៃអ៊ំសៀងណាំតំណាងឲ្យរៀងជួបជុំគ្រប់ទីមនោរម្យរៀបជុំសុខសានសៀងណាំផ្ដោផ្ដាច់ដើម្បីសៀមរៀបភូមិស្រុកខ្ពង់ទាបអំមិនដែលខានអង្ជាង20ឆ្នាំផ្ដោផ្ដាច់ទាំងប្រានស្នាដៃអំបានសាងមិនកាត់ថ្លែងអូលោកសៀងណាំដ៏សែនឧត្តមកាំងសិនអង្គរធំជួយអើយជោគជ័យជូនដល់សៀងណាំមនុស្សសែនប្រប្រៃប្រជាស្នេហ៍ថ្លៃគ្រប់វ័យគ្រប់ប្រាណអខេតសៀមរាបសូមផ្ញើជីវិតលើដៃលោកពិតរួមជាតិខេមរាអដៃអើយដៃគ្មានពុតឬស្យាខេតខ្ញុំអស្ចារ្យដោយសារលោកជួយក៏ធំជួយអើយជោគជ័យជូនដល់សៀងណាំមនុស្សសែនប្របីប្រជាស្នេហ៍ថ្លៃគ្រប់វ័យគ្រប់ប្រាអខេតសៀមរាបសូមផ្ញើជីវិត
លោកដៃលោកប៉ិនរួមជាតិខេមរាអដៃអើយដៃគ្មានពុតឬស្យាខេតខ្ញុំអស្ចារដោយសារលោកជួយ